ข้างเนี่ยกระไซทอดสกรรมเพียบดักจินจูนตำแหน่งกิจปุ่นฉลองแดนนกบาลกาเปียพรมแดนนึ่งปะปัวปีเนี่ยเตียดใบกระดุนดังเวียอาแตงหยบដាក់លក់ទំនិញតាមរយៈអេបផ្សារទំនើបចំណាយតិចចំណេញច្រើនបរិមម្នាក់ដែលគេស្គាល់ថាជាមន្ត្រីនគរបាលការពារព្រំដែននៅស្រុកស្នួលរួមទាំងប៉ាពួក2នាក់ផ្សេងទៀតបានធ្វើសកម្មភាពបើករថយន្តដេញវាយអ្នកកសែតចាប់ពីក្រវ៉ាត់ព្រំដែនក្រញូងសានជ័យរហូតដល់អត្តការស្រុកកៅសីមាកាលពីយប់ថ្ងៃទី16ខែសីហាឆ្នាំ2022តាមប្រភពព័ត៌មានបានឲ្យដឹងថាក្រុមអ្នកសារព័ត៌មានមួយក្រុមដែលបានទៅដឹកយករូបភាពជាក់ស្ដែងពីសកម្មភាពនៃការដឹកជញ្ជូនទំនិញឆ្លងដែនទៅវៀតណាមតាមច្រករបៀងផ្សេងៗនៅក្នុងភូមិសាស្ត្រឃុំក្រញូងសានជ័យស្រុកស្នួលខេត្តក្រចេះហើយនៅមុនពេលកើតហេតុក្រុមអ្នកកាសែតបានផ្ដិតយករូបភាពរថយន្តដឹកជ័រកៅស៊ូមួយគ្រឿងដែលបានធ្វើសកម្មភាពដឹកជញ្ជូនចេញពីខាងតំបន់កា3ចូលទៅវៀតណាមតាមប៉ុស16ខណៈកំពុងតែថតពីសកម្មភាពរថយន្តដឹកជ័របើកបារះឆ្លងដែនទៅដល់វៀតណាមស្រាប់តែក្រុមរថយន្តបង្ក2គ្រឿងគឺមានរថយន្តធុនត្រារបស់លោកភៀបថៅកែជ័រកៅស៊ូនិងរថយន្តវីកូពណ៌ខ្មៅរបស់មន្ត្រីនគរបាលការពារព្រំដែនបានបើកមកបិទមានបំណងចង់គំរាមកំហែងឲ្យចុះពីរថយន្តនិងប្រើអំពើហិង្សាដោយវាយទៅលើរថយន្តក្រុមអ្នកសារព័ត៌មានប្រភពព័ត៌មានបានបន្តថាក្រុមជនសង្ស័យត្រូវបានគេស្គាល់ថាឈ្មោះសានដែលជាមន្ត្រីនគរបាលការពារព្រំដែនស្រុកស្នួលរួមនឹងប៉ាពួក2នាក់ផ្សេងទៀតត្រូវគេបង្ហើបឲ្យដឹងថាគឺជាឈ្មោះដែលចាស់វស្សានៅក្នុងការដឹកជញ្ជូនជ័រកៅស៊ូឆ្លងដែនតាមច្រករបៀងនានានៅក្នុងភូមិសាស្ត្រខាងលើក្រោយពីក្រុមជនបង្កបើករថយន្តស្ទាក់និងប្រដេញដោយដំបងវាយទៅលើរថយន្តក្រុមអ្នកកាសែតក៏បានបើករួតគេចស្ពោះទៅខាងស្រុកកៅសីមារួចក្រុមជនបង្កក៏បន្តបើកដេញតាមពីកន្លែងកើតហេតុរហូតចូលដល់ទឹកដីភូមិសាស្ត្រស្រុកកៅសីមាប្រគាកប្រកាត់គ្នារហូតដោយសារឃើញសកម្មភាពបែបនោះក្រុមអ្នកសារព័ត៌មានក៏បានរាយការណ៍ទៅខាងអត្តការដ្ឋាននគរបាលស្រុកកៅសីមាដើម្បីជួយអន្តរាគមន៍ចាប់ឃាត់បានរថយន្តមន្ត្រីនគរបាលការពារព្រំដែនរួមនឹងប៉ាពួករបស់គេ2នាក់យកទៅសួរនាំនៅអត្តការដ្ឋាននគរបាលស្រុកកែវសីមាទាំងយប់ប៉ុន្តែដោយសារកើតហេតុនៅទឹកដីក្រចេះដូច្នេះសមត្ថកិច្ចស្រុកកែវសីមាក៏បានបញ្ជូនក្រុមជនសង្ស័យទាំង3នាក់ទៅកាន់អធិការដ្ឋាននគរបាលស្រុកស្នួលទាំងយប់ដើម្បីបន្តសាកសួរបើតាមប្រភពពីក្រុមអ្នកសារព័ត៌មានបានឲ្យដឹងថាក្រុមជនសង្ស័យមានគ្នា3នាក់ត្រូវបានគេបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលស្រុកស្នួលទាំងយប់ដើម្បីធ្វើការសាកសួរនៅព្រឹកនេះប្រភពមួយផ្សេងទៀតបានបង្ហើបឲ្យដឹងថាបន្ទាប់ពីអធិការដ្ឋាននគរបាលស្រុកកៃសីមាបានឃាត់ខ្លួនមន្ត្រីនគរបាលរូបនោះនិងប៉ាពួកគេ2នាក់ក៏មានការអន្តរាគមន៍ពីខាងប៉ូលីសវរៈស្នាការពីព្រំដែននៅស្រុកស្នួលដើម្បីសុំយករឿងនេះមកដោះស្រាយគ្នានៅក្នុងទឹកដីខេត្តក្រចេះវិញហើយនៅព្រឹកថ្ងៃទី17ខែសីហាឆ្នាំ2022នេះក្រមការងារយើងមិនអាចទំនាក់ទំនងសុំការបញ្ជាក់ពីខាងមន្ត្រីនគរបាលវរៈការពីព្រំដែនស្រុកស្នួលបាននោះទេគួរបញ្ជាក់ថាជាករណីទី2ហើយដែលក្រមឈ្មួញបានប្រើអំពើហិង្សាវាយដំទៅលើក្រុមអ្នកសារព័ត៌មានដែលបានតាមផ្តិតយករូបភាពជាក់ស្ដែងពីសកម្មភាពការដឹកជញ្ជូនឈើនិងទំនិញផ្សេងៗឆ្លងដែននៅក្នុងភូមិសាស្ត្រឃុំក្រញូងសានជ័យដោយតាមច្រករបៀងមួយចំនួនគឺតែងតែមានសកម្មភាពនៃការដឹកជញ្ជូនទំនិញឆ្លងដែនឬដឹកជញ្ជូនឈើនាំឆ្លងឈើខុសច្បាប់ទៅប្រទេសវៀតណាមមានជាហូរហែក្រោមការសម្របសម្រួលបើកភ្លើងខៀវពីសំណាក់សមត្ថកិច្ចជំនាញពាក់ព័ន្ធនៅតំបន់នោះករណីមួយនេះគេសង្ស័យតែក្រុមសមត្ថកិច្ចពាក់ព័ន្ធខឹងក្រុមអ្នកកាសែតថតផ្សាយពីសកម្មភាពដឹកជញ្ជូនទំនិញនិងឈើឆ្លងដែនខុសច្បាប់ទៅតំបន់នោះដែលធ្វើឲ្យប៉ះពាល់និងបាត់បង់ប្រយោជន៍របស់ពួកគេទើបឈានទៅដល់ការប្រើអំពើហិង្សាដេញវៀលផ្អើលទាំងយប់បែបនេះលក់ទំនិញរបស់លោកអ្នកតាមរយៈអេបផ្សារទំនើបចំណាយត្រឹមតែ$29តែប៉ុណ្ណោះក្នុងមួយខែលោកអ្នកនឹងលក់ដាច់ខ្លាំងជាងមុនទ្វេដងមានអេបផ្សារទំនើបនៅក្នុងដៃចង់លក់អ្វីក៏ងាយ